ត្រៀមបាយមួយចានសម្រាប់មួយមុខនេះអានេះគឺជាផ្អកចំហុយហើយសាមញ្ញសាមញ្ញខ្ញុំអត់មានលាយគ្រឿងអីទេយើងយកកន្លែងរៀងមានសាច់មានខ្លាញ់តិចមកណាយើងយកមកលាងឲ្យស្អាតហាន់វាចំណិតចំណិតហើយម្ទេសខ្ទឹមយើងហាន់អញ្ចឹងក៏បានយើងបុកក៏បានដែរសម្រាប់គ្រឿងខ្ញុំប្រឡាក់មានរឹតឌីបន្តិចមានអំបិលបន្តិចប៊ីចេងតិចហើយនឹងដាក់ស្ករដែរអំបិលខ្ញុំលួចតែបន្តិចទេហើយយើងធ្វើការច្បាច់ចូលគ្នាចឹងទៅហើយដាក់ម្ទេសនិងខ្ទឹមដែលយើងហាន់មិញហ្នឹងយកមកច្បល់ដែរបន្ទាប់មកយើងធ្វើការចំហុយចំហុយខ្ញុំចំហុយខ្ទង់ប្រហែលជាតែកន្លះម៉ោងអីឯងយើងនៅសល់ពេលក៏ខ្ញុំមកលាងសម្អាតបន្លែបន្លែនៅទាំងអស់គ្នាមានអីផ្ទាប់ញ៉ាំជាមួយនឹងទៅអានេះខ្ញុំទៅសាចឹងទៅខ្ញុំបានរៀងច្រើនមុខចឹងណាហើយនិយាយពីថាបន្លែតកួនសណ្តែកគួរឬក៏កញ្ឆែតអីខែនេះធូធូមែនតើអញ្ចឹងយើងយកមកតំណប់ញ៉ាំជាមួយមុខនេះណាចាឆ្ងាញ់ណាស់ព្រោះបន្លែយើងវាស្រស់ស្រស់ហ៎ហើយមើលផ្អកចំហុយយើងអឺនិយាយថាពីម្ទេសហើយនឹងខ្ទឹមហើយនឹងបន្លែអញ្ចឹងដាក់ចូលគ្នាមកអូយបាយ2 3ចានចា។